ហើយនេះកាលខ្ញុំទៅឃើញប៉ុណ្្នេះទេ អឺ ប្រពន្ធសហ្នឹង អូហើយសិតតែអាំងពុះសិតពុះវៃក្បីវៃនេះ វាមានវែកបី ហើយសិតស្ដាច់ពុះ ហើយមានសេទៀត អឺអានេះពេលធំមានសេវាឡើយ បាទ អានេះចាំទៅជា ណា នេះ មានណាអត់ ចាំទៅជានេះរីវិញណា គេឲ្យឃើញឃើញហ្នឹងបើអត់ឲ្យឃើញធម្មតាក៏បាន បាទ បើសេឡើងក្រហម ប៉ុណ្ណេះ ទៅដេកនឹងគេមកការពារឲ្យតែប៉ាន់ប៉ាន់នេះហ្នឹង បាទ មកកន្លែងហ្នឹងមកទិសនេះមកគូទិសនេះមកគូ4ទិសទាំង4ហ្នឹង បាទបាទ គេអត់ឲ្យទោះបីតែបរិយហ្នឹងក៏មិនហ៊ានមកចិត្តផង បាទបាទ ថ្ងៃយកឡើងទៅភ្នំខ្មោចបានមួយអាទិត្យហ្នឹង បាទបាទអូ ហើយបរិយកាច់ចេកប្រអប់ ពេលទៅចឹងដូចថាវាប្រះចាកពីយើងដែលយើងនេះណាឡើយ វា ហ្នឹងហើយដូចថា គេមិនដែល មិនជឿហើយ ឃើញហើយក៏គេអត់ជឿ បាទ តែបើឃើញតែប៉ាន់នេះយើងឃើញប៉ាន់ហ្នឹងហើយទៅប្រាប់គេទៅតថាឲ្យគេឃើញទៀត បាទ គេជឿ អាហ្នឹងខ្ញុំយល់មិនថាយើងនិយាយចឹងបខំឲ្យគេជឿណា បាទ បើថាយើងដើរព្រៃភ្នំវាធ្លាប់ឮសំឡេងអញ្ចឹងដូចអញ្ចឹង ហើយលើចាស់ចាស់ថាអញ្ចឹង តែឡោះទៅក្រឹក បាទ ក្រឹក អាហ្នឹងបដាកូនហ្នឹង កូនឥឡូវបើជួនកាលវាថាឆ្វេង មានអាសំឡេងឆ្វេងឆ្វេងចឹងដែរឡើយ ហ្នឹងគេនៅចុងឈើ នឹងពុះនៅលើចុង វានៅ5ថ្ងៃចុងឈើ ចុ លើ ងឈើនេះវាហៅស្តាតហៅធ្វើចំណៃវា បាទបាទអូ ឆ្លាតណាស់ពុះ ចេះហ្នឹងណោះ តែចេះលើចាស់ចាស់បុរាណគាត់ថាធ្លាប់មានប្តីប្រពន្ធនឹងអង្គុយលើពោះស្មានអង្គុយលើភ្នំអារឿងហ្នឹងមិនវិញអើ អត់ដែរជួបអត់ហ៊ាន គាត់ថាចេះគាត់ថាពោះហ្នឹងវាធំពេកអញ្ចឹង យើងអត់ ទៅដាំស្លអីលើហ្នឹង បាទ ហ្នឹងអត់ដែលឃើញអត់ អត់ហ៊ាននិយាយ អត់ហ៊ាននិយាយប៉ុន្តែរឿងហ្នឹងវាអាចនឹងពិតអត់ដឹង តាមព្រៃភ្នំជ្រៅ បើ ជ្រៅ ចាស់ចាស់យើងក៏និយាយប្រណាគ្នាមកច្រើនអ្នកដែរ បើឃើញជាក់ដៃខ្លួនឯងអាហ្នឹងវាស្រួលតែបើអត់ឃើញឮតែគេអត់ហ៊ាននិយាយ ហ៊ាននិយាយណា អានេះដោយសារគេជួប គេថាយើង បែប ពោតាមគេ ពោតាមគេ បាទ បាបយើងអ្នក បាទ យើងទាំងអស់ហ្នឹងតែហ្នឹង ហ្នឹងហើយ ចឹងគេនិយាយមកអត់យកជាស្ដាប់អី បាទសំខាន់យើងជួបផ្ទាល់ខ្លួនយើងបាទ ជួបផ្ទាល់ដូចខ្ញុំដើរនាំគេចឹងដូចថ្ងៃពួកមកសិលមួយថ្ងៃហ្នឹងក៏ចឹងដែរអេមិនបានដូចសិលមួយថ្ងៃ សិលមួយថ្ងៃសិលមួយថ្ងៃ បាទ ខាងមន្ទីរសិលមន្ទីរ ខាងមន្ទីរពុទ្ធសាស សិលមួយថ្ងៃ សិលហ្នឹង បង ខ្ញុំជន់ ជាន់ជាន់ពោះហ្នឹង ហ្នឹងហើយស្តារឃើញពោះចឹងអត់បោះមកមានជន់វាលើកឡើងទៅជាក់ជើង ពីមកមុំឈើ ទោះមកពួកនៅថយក្រោយនេះនេះនេះតាមនេះពោះហ៎ បាទ មិនមើល បាទ ហ្នឹងចង់ឲ្យជួបពោះហ៎ ឥឡូវជួប ជួបមិនជាន់ទៀតហើយហ្នឹងហើយ ហ្នឹងហើយអត់អត់ឃើញទៀត ឃើញ ឃើញហើយគាត់ថាវាទូចណាគឺធំបាច់ទេ នៅតំបន់ព្រៃភ្នំនេះខ្ញុំជាមួយនឹងបងដើរសម្ភាសច្រើនហើយគាត់ថាឃើញជាក់ស្ដែងភ្នែករបស់គាត់ប្រពន្ធសអីហើយអ្នកខ្លះទៅពេលយើងផ្សាយទៅក៏អត់ជឿអញ្ចឹងហើយក្នុងនាមឲ្យជាអ្នកដើរភ្នំដូចគ្នាហើយជាអ្នកដែលសមាធិនៅកន្លែងស្ងប់ស្ងប់ប្រពន្ធប៉ុន្តែសអាចនឹងមានអត់ហ្នឹង ថាធំជាងហ្នឹង ធំជាងហ្នឹងក៏មានដែរ បាទ បាទតែគាត់ បន្តសនេះទូទេ ហើយ មកទៅឡើយខ្ញុំថា ប៉ុណ្ណេះ ទៅដេកនឹងគេមកការពារឲ្យតែប៉ាន់ប៉ាន់នេះហ្នឹង បាទ មកកន្លែងហ្នឹងមកទិសនេះមកគូទិសនេះមកគូ4ទិសទាំង4ហ្នឹង បាទបាទ គេអត់ឲ្យទោះបីតែបរិយហ្នឹងក៏មិនហ៊ានមកចិត្តផង បាទបាទ ថ្ងៃយកឡើងទៅភ្នំខ្មោចបានមួយអាទិត្យហ្នឹង បាទបាទបង ហើយបរិយកាច់ចេកប្រោះប្រាប្រោះប្រាគ្រាន់តែឃើញវាក្រាបដើរចេញអត់ឲ្យយើងលឺម្រាប់ទេតែយើងចេះដើរលួចគុណមើលកាវចេក បាទអូ អាចថ្មីថ្មីប្រព័ន្ធហ្នឹង អាចពោះ អាចទេម្រៃ អូអាចតម្រៃ បាទ អូ អាចពោះឃើញផ្លូវឡើងចេះមកដល់ណាតនេះហ្នឹង បាទបាទអាហ្នឹងគាត់ទូខ្នងបាតពោះប៉ុណ្ណាអញ្ចឹងទូហ្នឹងណា ហ្នឹងហើយហ្នឹងវាឲ្យឃើញហ្នឹងឃើញជាក់ស្ដែង គេថាហ្នឹងបើវាពេលវាវាទៅអាខ្មៅដូចថាស្បូវភ្លាំងហ្នឹងឡើងខ្លោចខ្លោចបាត រៀបមក គឺធ្លាប់ជួប ចឹងបាននៅប្រពន្ធប្រពន្ធធុងសាំ អាហ្នឹងប្រហែលជាប៉ុណ្ណា ហើយប៉ុណ្ណឹងហើយប៉ុន្តែគេឲ្យឃើញផ្លូវណាក់នេះហើយ បាទ ហើយនេះកាលខ្ញុំទៅឃើញប៉ុណ្្នេះទេ អឺ ប្រពន្ធសហ្នឹង អូហើយសិតតែអាំងពោះសិតពោះវៃក្បីវៃនេះ វាមានវែកបី ហើយសិតស្ដាច់ពោះ ហើយមានសេទៀត អឺអាហ្នឹងពេលធំមានសេវាឡើយ បាទ អានេះចាំទៅជា ណា នេះ មានណាអត់ ចង់ទៅជាញាករីវិញណា គេឲ្យឃើញឃើញបើឲ្យឃើញធម្មតាក្បាល បាទ បើសេឡើងហប៉ុន្តែនិយាយប្រាប់គេអត់ជឿទេ គេអត់ជឿ ខ្ញុំដែរថតឃើញថត បាទ អត់អ្នកឃើញថត ឃើញថត ថតជាប់អត់ឡើយបើសិនសិនពោះបារមីហ្នឹងគេឲ្យយើង ជាប់ ជាប់ហើយអញ្ចឹងបើសិនថតជាប់ តែដូចខ្លានេះបើខ្លះថាជាប់ទេ ឲ្យថតជាប់ខ្លាទៀត ជាប់ខ្លាខ្លាមិនខ្លាចង់និយាយថាខ្លាយើងនៅភ្នំហ្មង នៅភ្នំហ្នឹង នៅភ្នំពងអង្គុយហ្នឹង ហ្នឹងកន្លែង ចូល ឡើងឃើញនេះដូង អូ ដល់មើលនេះឃើញនេះច្មោះបាទដូចខ្លាទេ ដូចលោកខ្លាអានេះអានេះសមោមកអាប្រែងប្រែង បាទហ្នឹងនេះក បាទ អានេះបានមួយទៀតចាំមើលឲ្យឃើញជាក់ស្ដែងដូចគ្នានេះច្មោះនេះច្មោះ បាទបាទចុះគេឲ្យឃើញយ៉ាងវិញ បាទហ្នឹង ហើយបានន័យថាខ្លាបារមីគេដូចថាគេឲ្យហែកឲ្យយើងឃើញមិនមែនចេញជារូបភាពមកចឹងប៉ិនសេះឲ្យយើងស្ដែងមកអត់ទេ ថាឲ្យឃើញ អានេះបានន័យថា ឲ្យនិយាយដើរទៅអញជួបខ្លាជួបពុះហ្នឹងទេ បាទ ទៅជួបហ្នឹងហើយមកចង់ជួបបើនិយាយរឿងហ្នឹងជួបទៅជួបដល់ហ្នឹង បាទហើយខ្ញុំដើរព្រៃភ្នំរាល់ថ្ងៃល្អជាពិសេសតំបន់ព្រៃភ្នំខ្មោចភ្នំដែលជ្រៅជ្រៅហ្នឹងខ្ញុំមិនប៉ងចង់ជួបអីទេគ្រាន់ថាជួបជួបតដានហើយនឹងអានេះវាបាទ ហ្នឹងអាចបានឃើញសតអត់ថាជាវីដេអូទៀតនេះ បាទបាទនេះលក្ខជាច្មោះនោះ មើលដល់ បាទ អញ្ចឹងពោះនៅតំបន់ភ្នំគឺធំធំគឺមានមែនណា មាន ហើយបងប្អូនយើងអត់ជឿពេលខ្លះ ឲ្យមកមក អត់ជឿចង់និយាយថាបើសិនគាត់មានដូចថាមានពេលវេលាណាមួយគាត់ចង់ដឹងជាក់ស្ដែងច្បាស់នឹងភ្នែក នាំឲ្យឃើញនាំឲ្យអាង នេះ ចេញពីអាងរៃបាទប្រឡោះហ្នឹងកន្លែងស្រះបុរាណហ្នឹង បាទបាទ ចេញអាងកន្លែងនោងហ្នឹងមកទៅឆ្លងទៅអាងពី8ក្រោម បាទបាទដឹងតែឃើញឥឡូវ បើអ្នកឯងចាំងឃើញแล้วលេងរត់ចွာយជើងគ្នាឡើយ ហើយបើខ្ញុំជួបតែលិមុខវានឹងដា ដែរមួយគេឲ្យនិយាយថាអីអាចរត់ចោលគ្នារត់ទៅជន់កូនគេថាគេវាហ្នឹងតូចតូចប៉ុណ្ណេះពងពេញខ្លាំងជាងអាធំទៀត បាទបាទ មិនណាតូចខ្លាំងជាងធំ ពងពេញណាពឹស អូចូលពោះ បាទ ពោះទៅជាអាតូចនេះពឹសខ្លាំងជាងធំវិញ អូគេហៅពឹសព្រហ្មចារីហ្នឹង ចារីពុំចារី អូ ចឹងមិនធម្មតាទេនៅតំបន់ ដើរព្រៃភ្នំតំបន់ជ្រៅជ្រៅយើង ភាសាជាអ្នកខ្លះគាត់គាត់ថាពោះធំធំបើថាធំធំអញ្ចឹងឲ្យឃើញមកទេថតដល់ជាប់មកអញ្ចឹងគេជឿហើយអញ្ចឹងទៅអ្នកខ្លះថាបើមានធំធំមែនខាងបរទេសខាងអាមេរិកខាងអីគេមិនចុះមកថតអីបាត់ហើយ ហ្នឹងហ្នឹង គេនិយាយផ្ចាញ់យើងអញ្ចឹងព្រោះយើង អាធំហ្នឹងតើមានថ្នាំមកបើមិនចាញ់ថ្នាំតា អូថ្នាំថ្នាំដាក់ ថ្នាំសាមហ្នឹង ថ្នាំសណ្ដំឲ្យ ឃើញគេចាប់យោងទៅឥឡូវគេធ្វើផ្លូវធ្វើអីហ្នឹងប៉ះធំធំហ្នឹងទៅគេប្រើថ្នាំតា ចាប់យកទៅទៅគេអស់នេះ តាំងទៅស្រុកគេហ្នឹង កាលប្រហែលឆ្នាំមុនគេគេកាយចិនកាយជួបហ្នឹងបើប៉ុនធុងសាំង ហ្នឹងហើយហើយជួនកាលងាប់ទៅហ៊ានតែស៊ីហ្នឹងគ្រោះថ្នាក់ទៀតគេមិនទៅស៊ីដោយសារអីវាងាប់ហ្នឹង បាទ បាច់ងាប់តាមវា អូ គេខឹងដែរធ្វើកូនចៅគេងាប់ ច្រឡំយកសាច់យកអីធ្វើម្ហូបអីហ្នឹងដឹងតាទៅតាម រូបពល ពលដូចវាពឹស ពុះនៅរាងធ្លាក់ទោះមានតោដែលលឺ អត់ អត់ខ្ញុំមិនដែលលឺប្រហែលថាយើងមិនសូវចាប់អារម្មណ៍ជំនាន់ហ្នឹងយូរដែរហើយឡើយ យូរប្រហែល ជំនាន់បារាំងឯងជំ អត់ នាន់ ទេជំនាន់ ណាឥឡូវឥឡូវយើង ឥឡូវនេះ តែគាត់ឈ្មោះភ្នំនោះឈ្មោះអានេះ ប្រាំងធ្លាក់ ប្រាំងធ្លាក់ នៅខាងភ្នំព្រឹក ភ្នំព្រឹក ទៅខាងជឿភ្នំព្រឹក មានពុះធំដែរតែគេកាយចំ អត់ចំទេអានឹងវា ទុះមានចំ ផ្នែកដៅបានលោកតាក្រោយអូទោះនឹងគេអ្នកជួលឆ្ងាត់ជាតិអ្នកអ្នកបងប្អូនគេមកសួរតិចអត្រាប្តីអញទៅ បាទ ដល់ការពិតគេលូនទៅមើលទៅដោះទៅងាប់នៅណាក់លើរកឈាមមកអញ្ចឹង ទៀតទៀតទៅលើអញ្ចឹង វាទេវាទៅងាប់កន្លែងហ្នឹងមក ត្រូវហើយរបួស អូរបួស វាទៅងាប់នៅលើ បាទ តាមប៉ុណ្ណាប៉ុណ្ណេះ អឺ ខ្ញុំអត់បានរើសទុកតា បាទបាទ បើបានរើសទុក ហើយទូរស័ព្ទមុនវាខូច បាទបាទ ខ្ញុំថតតែ អូនេះឆ្អឹងជាងនេះក៏ប៉ុនមេដៃហើយ ប្រព័ន្ធមនុស្សហ្នឹង តែគេវាឡើងប្រព័ន្ធណា មនុស្សយើងមកមុំលេបទៅបាក់ ហឹមតែមកខ្ញែកហ្នឹងមូតាពីរខ្ញែកអស់ឆ្អឹងយើង ព្រោះមានគុជមានអីទេណា ប្រើអីបើមិន បាទ ណាហ៊ានឡាយបើ ឆ្នាំណាអូឆ្នាំណា ឆ្នាំយើងដាច់ខ្លួនហើយ អូសម័យនោះនៅព្រៃច្រើន ទៅច្រើនហ្នឹង នៅខាងភ្នំព្រឹកមរៀងភ្នំព្រឹកហ្នឹងព្រៃច្រើនតើតែវាលសម័យនេះតាគេធ្វើដលងធ្វើពោតហ្នឹងมันវាល បាទ តាមជួលថាខ្លះជួលមួយកន្លែងពីរកន្លែងហ្នឹង បាទបាទ អត់ធានជួលទៅហៀវអូអាមីនក្នុងដីខ្លាច់ហ្នឹង ចាស់សៀវពេញដីបាទ ហ្នឹងហើយខ្ញុំឈើជាក់ស្ដែងទោះមាន បាទ ត បាទ មានអីទេមានតែប៉ុណ្ណឹង